main pro chun chit maruk, chaku got bank like the chin at bag ball, yun ha, diamond, white, main chicken game on pot, and a little bit pop look. Jaacham and then Javacassian, some toku, Acassian nut, chaku, some can mantan, chaku, some can cushion at diamond, a chum net, and she be sent me by Jamnaku some die. Copatas and rap main prony got a jupram chanam. ចាំបានថាកុមារអាយុ5ឆ្នាំគាត់បានខ្លាយទៅជាមនុស្សក្មេងបំផុតដែលអាចបើកបរយន្តហោះធុនស្រាលដែលគ្មានជំនួយពីអ្នកផ្សេងហើយនេះគឺបើយោងទៅតាមឪពុករបស់គាត់ក្មេងប្រុសរូបនេះគឺមានឈ្មោះថាហេជិតហើយឈ្មោះថាដូដូហើយគាត់បានបញ្ចប់ការបោកបើកហោះហើរចាគឺគាត់បានបញ្ចប់នៅការបើកយន្តហោះរយៈពេល 35នាទីនៅពីលើសួនសត្វក្នុងទីក្រុងប៉េកាំងកាលពីប្រហែលថ្ងៃមុននេះលោកហេលីសេងដែលជាឪពុករបស់ក្មេងទូចនេះបានវឹកហាត់កូនរបស់គាត់យ៉ាងតឹងរ៉ឹងដោយកន្លងមកគាត់បានបង្ខំក្មេងប្រុសនេះឲ្យហាត់ប្រាណនិងលេងនៅទីវាលហើយជាពិសេសគឺទីកន្លែងដែលមានព្រិលតកនិងបង្ខំឲ្យកូនរបស់ខ្លួននឹងជិះទូកនៅលើសមុទ្រតាមម្នាក់ឯងទៀតផងហើយលោកហេក៏គឺបានបង់ប្រាក់ចំនួន 30,000 ដុល្លារអាមេរិកសម្រាប់ការវឹកហាត់កូនប្រុសរបស់គាត់ឲ្យចេះបើកយន្តហោះហើយគាត់បាននិយាយថាគាត់នឹងតាក់ទងជាមួយនឹងអង្គការកំណត់ត្រាផ្លៃលើពិភពលោកដើម្បីបង្ហាញពីភាពក្លាហាននិងការចេះបើកយន្តហោះរបស់កូនគាត់ក៏ប៉ុន្តែបើយើងទៅតាមទីភ្នាក់ងារសារព័ត៌មានចិនឆៃណាភីផលដេបានឲ្យដឹងថាគឺមានអ្នកបើកយន្តហោះក្មេងម្នាក់ទៀតនៅជាមួយនឹងក្មេងប្រុសនោះក៏ប៉ុន្តែបរោះដែលជាអ្នកបើកបរម្នាក់នោះគឺចាស់សំទោសគឺ
ើយក្មេងប្រុសនោះគឺជាអ្នកបើកបរដោយខ្លួនឯងចានេះគឺជាព័ត៌មានមួយដែលពាក់ព័ន្ធទៅនឹងក្មេងប្រុសអាយុ5ឆ្នាំចាគឺអស្ចារ្យមែនទែនចាគាត់អាចបើកបរយន្តហោះធុនស្រាលចាឡើងតែប៉ុន្តែឡើងជិះ2អ្នកមានបរិយាដែលជាអ្នកជំនាញម្នាក់ទៀតក៏ប៉ុន្តែគ្រាន់តែមើលពីព្រោះថាគាត់ទៅតែមានអាយុ5ឆ្នាំហើយអ្វីដែលសំខាន់ណាបើតាមប្រភពព័ត៌មាននេះឪពុករបស់គាត់ធ្វើការវឹកហាត់នេះដើម្បីចង់ឲ្យកូនរបស់ខ្លួនទៅជាមនុស្សល្បីល្បាញចាឥឡូវនេះគឺគាត់សុខចិត្តចំណាយលុយដើម្បីឲ្យកូនរបស់គាត់នឹងហាត់រៀនហើយគាត់តេតងទៅ Guinness គាត់តេតងទៅ Guinness ឲ្យកូនគាត់នឹងមានឈ្មោះល្បីចានេះគឺជារឿងមួយដែលចាប់អារម្មណ៍មែនទែនចាជុំការអ្នកខ្លះគាត់មានសមត្ថភាពមានដងហើយអ្នកខ្លះទៀតគាត់ព្យាយាមធ្វើយ៉ាងណាដើម្បីឲ្យពិភពលោកទទួលស្គាល់តាមរយៈការបណ្ដុះនូវសមត្ថភាពរបស់ខ្លួនទទួលស្គាល់ដោយ Guinness ហើយជាក់ស្ដែងដូចជាក្មេងប្រុសរូបនេះឪពុករបស់ខ្លួនកំពុងតែធ្វើការបណ្ដុះសមត្ថភាពរួមជាមួយនឹងមាន talent មួយខ្លះខ្លះផងហើយធ្វើឲ្យពួកគាត់ហ្នឹងគឺអាចបង្ហាញសមត្ថភាពដោយការជិះយន្តហោះនៅក្នុងរយៈពេល35នាទីមិនថាគាត់បើកបោយន្តហោះដោយខ្លួនឯងចា៎